រឿងព្រមាយុព្រាមសម័យនោះព្រះមានព្រះភិក្ខុទ្រង់ស្ដេចយាងទៅកាន់ចរិតក្នុងដែនវិទេហៈជាមួយភិក្ខុជាច្រើនប្រមាណ500អង្គកាលនោះព្រះព្រមាយុព្រាមអាស្រ័យនៅក្នុងនគរមិថិលាជាមនុស្សជារាកន្លងកាលវែងឆ្ងាយមកដល់មជ្ឈមៈវ័យហើយមានអាយុ120ឆ្នាំអំពីកំណើតជាអ្នកចេះចប់ត្រៃវេទព្រមទាំងកម្ពីនិខន្ធុនិងកម្ពីកេតុភៈព្រមទាំងអក្ខរប្រភេទមានកម្ពីអិតិហាសៈជាគម្រប5ជាអ្នកដឹងនៅបត់នៃវេទនិងនៅវាកជាអ្នកមិនទើសទាល់ក្នុងកម្ពីលោកាយតៈនិងកម្ពីមហាបរិសលក្ខណៈព្រមាយុព្រាមបានឮដំណឹងថាព្រះសមណគោតមជាសក្យបុត្រចេញចាកសក្យត្រកូលទ្រង់ព្រះភ្នោះឥឡូវនេះស្ដេចមកកាន់ចរិតក្នុងដែនវិទេហៈជាមួយនឹងភិក្ខុសង្ឃជាច្រើនប្រមាណ500អង្គឯកតិស័ព្ទដ៏ល្អនៃព្រះគោតមដ៏ចម្រើននោះខ្ចរខ្ចាយសុខសាយទៅយ៉ាងនេះថាព្រះមានព្រះភិក្ខុអង្គនោះទ្រង់ឆ្ងាយចាកកិលេសទ្រង់ត្រាស់ដឹងដោយព្រះអង្គឯងទ្រង់បរិបូរដោយវិជ្ជានិងចរណៈទ្រង់មានព្រះដំណើរល្អទ្រង់ជ្រាបច្បាស់នៅត្រៃលោកទ្រង់ប្រសើរដោយសិលាទិគុណទ្រង់ទូនមាននៅបរោះដែលគូទូនមានទ្រង់ជាសាស្តានៃទេវតានិងមនុស្សទ្រង់ត្រាស់ដឹងនៅចតុរារិយសច្ចៈទ្រង់លែងត្រឡប់មកកាន់ត្រៃភពទៀតហើយព្រះមានព្រះភិក្ខុអង្គនោះទ្រង់ធ្វើឲ្យជាច្បាស់ដោយបញ្ញាដ៏ឧត្តមរបស់ព្រះអង្គទាំងក្នុងលោកទេវលោកមារលោកព្រហ្មលោកនិងក្នុងពពុះសត្វព្រមទាំងសមណព្រាមទាំងមនុស្សជាសមតិទេពនិងមនុស្សដ៏សេះហើយប្រកាសព្រះធម៌ព្រះមានព្រះភិក្ខុអង្គនោះទ្រង់សំដែងធម៌មានលំអបត់ដើមបត់លំអមានលំអបត់ដើមមានលំអបត់កណ្ដាលមានលំអបត់ខាងចុងបរិបោដោយអត់បរិបោដោយព្រះជាអ្នកទ្រង់ប្រកាសនៅព្រះមច្ឆរិយធម៌ដ៏បរិសុទ្ធបរិបោទាំងអស់ការបានជួបព្រះអរហន្តមានសភាពដូច្នេះជាការប្របីពេកណាស់សម័យនោះឯងព្រមាយុព្រាមមានសិស្សម្នាក់ឈ្មោះមានសិស្សម្នាក់ឈ្មោះឧត្តរមានុបជាអ្នកចេះចប់ត្រៃវេទព្រមទាំងកម្ពីនិខន្ធុនិងកម្ពីកេតុភៈព្រមទាំងអក្ខរប្រភេទមានកម្ពីអិតិហាសៈជាគម្រប5ជាអ្នកដឹងនៅបត់នៃវេទៈដឹងនៅវាកជាអ្នកមិនទើសទាល់ក្នុងកម្ពី
លោកាយតៈនិងកម្ពីមហាបរិសលក្ខណៈគ្រានោះព្រមមាយុព្រាមហៅឧត្តរមាណពមកថាណែបាឧត្តរព្រះសមណគោតមជាសក្កបុត្រចេញចាកសក្កត្រកូលទ្រួងព្រះភ្នួឥឡូវស្ដេចមើកាន់ចរិតក្នុងដែនវិទេហៈជាមួយនឹងភិក្ខុសង្ឃច្រើនប្រមាណ500អង្គឯកតិស័ព្ទដ៏ពិរោះនៃព្រះគោតមដ៏ចម្រើននោះខ្ចោចាយសុខសាយទៅយ៉ាងរំពើការបានជួបព្រះអរហន្តមានសភាពដូច្នោះជាការប្រប្រីពេកណាស់ណែណែបាឧត្តរអ្នកចូលទៅរកព្រះសមណគោតមលុះចូលទៅដល់ហើយចូលដឹងនៅព្រះសមណគោតមថាកតិស័ព្ទព្រះសមណគោតមដ៏ចម្រើននោះចោខ្ចាយសុខសាយទៅមានប្រការដូច្នេះមែនមែនឬមិនមែនដោយប្រការណាមួយទៀតព្រះសមណគោតមដ៏ចម្រើននោះជាបុគ្គលប្រកបប្រកបដូច្នោះមែនឬឬមិនមែនជាបុគ្គលប្រកបដូច្នោះទេយើងនឹងប្រើអ្នកឲ្យទៅមើលព្រះគោតមអង្គនោះអុត្តរមនុពលថាបបិទ្ធលោកអាចារ្យដ៏ចម្រើនចុះធ្វើម្ដេចខ្ញុំនឹងស្គាល់នៅព្រះគោតមដ៏ចម្រើនដូច្នោះព្រមាយុព្រាមពោលថាណែបាឧត្តរមហាបរិសលក្ខណៈទាំង32ដែលមានមកក្នុងមួនរបស់យើងរមែងមានកតៈ2ប៉ុណ្ណោះគឺបើនៅគ្រប់ក្រងផ្ទះនឹងបានជាស្ដេចចក្រពត្តិជាធម្មរាជប្រកបដោយធម៌ជាអិសរៈលើផែនដីមានសមុទ្រទាំង4ជាទីបំផុតឈ្នះអស់សត្រូវទាំងខាងក្នុងខាងក្រៅដល់នៅការមាំមួនក្នុងជនបទប្រកបដោយកែវ7ប្រការមានចក្រកែវជាដើមមួយទៀតព្រះរាជានោះមានព្រះរាជបុត្រច្រើនជាងពាន់ជាអ្នកក្លៀវក្លាមានសភាពអង់អាចញោមញីនៅសេនានៃស្ដេចដតីបានទ្រង់មានជ័យជំនះនៅគ្រប់ក្រងផែនដីមានសាគរជាទីបំផុតប្រកបដោយធម៌មិនមានគ្រឿងវាយដំមិនមានគ្រឿងកាប់ចាក់បើចេញចាក់ផ្ទះចូលទៅកាន់ភ្នោះនឹងបានជាព្រះអរហន្តសម្មាសម្ពុទ្ធបានបើកនៅដំបូលគឺកិលេសក្នុងលោកហើយណែបាឧត្តរចំណែកខ្ញុំជាអ្នកតតែងមួនអ្នកឯងជាអ្នកទទួលយកមួនទៅសម្រាប់ធៀបមើលឧត្តរមាណពទទួលស្ដាប់ពាក្យរបស់ព្រហ្មាយុព្រាមថាបាទលោកដ៏ចម្រើនហើយក្រោកចាកអាសនៈសំពះ
ព្រហ្មមាយុព្រាមធ្វើប្រតិសិនហើយជិះចេញទៅកាន់ចរិតសម្ដៅទៅត្រង់ដែលព្រះមានព្រះភ័ក្រគង់នៅក្នុងដែនវិទេហៈទើបត្រាស់ទៅកាន់ចរិតដោយលំដាប់ហើយចូលទៅគាល់ព្រះមានព្រះភ័ក្រលុះចូលទៅដល់ហើយក៏ធ្វើសេចក្តីរីករាយជាមួយនឹងព្រះមានព្រះភ័ក្រលោកបញ្ចប់ពាក្យដែលគូរីករាយនិងពាក្យដែលគូរលឹកហើយទើបអង្គុយក្នុងទីរសងគូឧត្តរមេនុបអង្គុយក្នុងទីរសងគូហើយទើបពិនិត្យមើលនៅមហាបរិសអបរិសលក្ខណៈទាំង32ក្នុងព្រះកាយនៃព្រះមានព្រះភ័ក្រដ៏ច្រើនវិលែងតែមហាបរិសលក្ខណៈពីរប្រការនៅសង្ស័យងឿងឆ្ងល់មិនជ្រះស្រឡះក្នុងមហាបរិសលក្ខណៈទាំងពីរប្រការនោះគឺអបជ្ជវៈត្រូវលក្ខក្នុងសម្ពុតឋិតក្នុងឋិតនៅក្នុងស្រោមួយព្រះជីវហាដល់ល្មើមួយគ្រានោះព្រះមានព្រះភ័ក្រទ្រង់ព្រះតម្រិះដូច្នោះដូច្នេះថាឧត្តរមេនុបនេះបានឃើញនៅមហាបរិសលក្ខណៈទាំង32ប្រការរបស់តថាគតដោយច្រើនវិលែងតែមហាបរិសលក្ខណៈ2ប្រការគ្រានោះព្រះសាស្តាទ្រង់តតែងនៅអធិភិសិភិសង្ខាឲ្យឧត្តរមេនុបបានឃើញអវយវៈរបស់ព្រះអង្គដែលត្រូវលាក់ទុកក្នុងសម្ពុតឋិតនៅក្នុងស្រោមតមកទៀតព្រះអង្គទ្រង់លិនព្រះជីវហាប៉ះពាល់ដល់រួនព្រះកាទាំងពីរផងប៉ះពាល់ដល់រួនព្រះនាសិកៈទាំងពីរផងហើយទ្រង់យកព្រះជីវហាបាំងមណ្ឌលនៃព្រះនានាតទាំងអស់ឧត្តរមាណពតាមមើលកំហុសគ្រប់ឥរិយាបថរបស់ព្រះមានព្រះភ័ក្រគ្រានោះឧត្តរមាណពមានសេចក្តីត្រេះរិះដូច្នេះថាសណ្ឋគោដំប្រកបដោយមហាបរិសលក្ខណៈ32ប្រការពិតបើដូច្នោះមានតែអាត្មាអញដើរតាមព្រះសណ្ឋគោដំនឹងបានឃើញឥរិយាបថរបស់ព្រះអង្គឧត្តរមេនុបជាប់តាមព្រះមានព្រះភ័ក្រអស់7ខែប្រៀបដូចជាស្រមោលអន្ទូលតាមប្រាណលុះកន្លង7ខែហើយទើបចេញទៅកាន់ចរិតសម្ដៅទៅនគរមិថិលាក្នុងដែននៃពុណ្យវិទេហៈត្រាច់ទៅកាន់ចរិតដោយលំដាប់ហើយចូលទៅរកព្រហ្មមាយុព្រាមឯនគរមិថិលាលុះចូលទៅដល់ហើយក៏សំពះព្រហ្មមាយុព្រាមដូចរួចអង្គុយក្នុងទីរសំគូលុះឧត្តរមេនុបអង្គុយក្នុងទីរសំគូហើយព្រហ្មមាយុព្រាមសួរដូច្នេះថាណែឧត្តរឯកតិស័ព្ទនៃព្រះគោដំដ៏ចម្រើននោះលឺខ្ចរខ្ចាយសុសសាយទៅមានប្រការដូច្នេះមិនខុសពិតមែនឬមួយទៀតព
្រះគោតមដ៏ចម្រើននោះជាបកគលប្រប្រកបដូច្នេះមែនឬព្រះមហាបរិសលក្ខណៈ32ប្រការរបស់ព្រះសម្ណគោតមគឺអត្រមេនុបបានឆ្លោយទៅគ្រូថាអត្របានឆ្លោយទៅគ្រូថាបបិទ្ធលោកអាចារ្យដ៏ចម្រើនឯកតិស័ព្ទនៃព្រះគោតមដ៏ចម្រើននោះលើកចោចចាយសុខសាយទៅមានប្រការដូចនេះមែនមួយទៀតព្រះគោតមដ៏ចម្រើននោះជាបកគលប្រកបដូចនោះពិតបបិទ្ធលោកអាចារ្យដ៏ចម្រើនឯព្រះគោតមដ៏ចម្រើននោះឯងប្រកបដោយមហាបរិសលក្ខណៈ32ប្រការគឺមានប្របាទប្រដស្ថានលើផែនដីដ៏សុខល្អមួយមានកង់ចាក់មានកង់ចាក់កើតនៅត្រង់ផ្ទៃនៃប្របាទបាទមានកង់ចាក់កើតនៅត្រង់ផ្ទៃនៃព្រះបាទខាងក្រោមមានកម្ម1000ព្រមទាំងខ្នងកង់ព្រមទាំងដុំដបរិបូដោយអាការៈទាំងពួងមួយមានព្រះបញ្ហាគឺកែងជើងកែងវែងមានប្រមាណព្រះហោះនឹងម្រាមព្រះបាទវែងមួយមានព្រះហោះនឹងព្រះបាទទួនខ្ចីមួយមានព្រះហោះនឹងព្រះបាទដូចជាសំណាញ់មួយមានព្រះបាទដូចជាអណ្ដែតឡើងមួយមានព្រះជួងឃាដូចជាស្មងនៃសត្វត្រីមួយបើព្រះអង្គទ្រង់ប្រថាប់ឈើជាប្រក្រតីមិនបានអោនចុះហើយយកព្រះហោះទាំងពីរស្ទាបពាល់នៅព្រះជានុទេមួយមានព្រះអវយវៈដែលត្រូវលាក់ក្នុងសម្ពួតឋិតនៅក្នុងស្រោមួយមានសម្បល់ប្រកាយល្អដូចជាសម្បល់នៃមាសមានព្រះតច្ចៈភ្លឺដូចជាមាសមានមួយមានព្រះឆវីល្អិតម៉ត់ព្រោះព្រះឆោវីលអត់មត់នោះទើបធូលីនឹងក្អែលមិនដិតជាប់ប្រកាយឡើយមួយមានព្រះរោមតែមួយមួយគឺព្រះរោមទាំងឡាយតែមួយសរសៃសរសៃដុះឡើងក្នុងរណ្ដៅរោមទាំងឡាយមួយមានចុងរោមគួយឡើងលើគឺព្រះរោមទាំងឡាយមានចុងងើឡើងមានពណ៌ខៀវដូចជាពណ៌នៃផ្កាអញ្ជាន់វិលទៅ
វិលទៅខាងស្ដាំដូចជារង្វង់នៃកណ្ដួលមួយមានដងខ្លួនត្រង់ដូចជាកាយមហាព្រហ្មមួយមានព្រះមង្សៈដ៏ពេញកំពុងល្អក្នុងសរីរៈប្រទេស7អន្លើមួយមានព្រះកាយដូចជាកាយពាក់កណ្ដាលខាងមុខនៃសត្វសិហៈមួយមានចន្លោះព្រះអង្សាពេញស្មើល្អមួយមានបរិមណ្ឌលនៃព្រះកាយស្មើដូចឲ្យស្មើគ្នាដូចជាបរិមណ្ឌលនៃដើមជ្រៃគឺព្រះកាយព្រះអរព្រះកាយរបស់ព្រះកាយរបស់ព្រះអង្គប្រវែងប្រមាណឈាមរបស់ព្រះអង្គក៏មានប្រវែងប៉ុណ្ណោះដែរឈាមព្រះអង្គមានប្រវែងប្រមាណកាយរបស់ព្រះអង្គក៏ប្រវែងប៉ុណ្ណោះដែរមួយមានព្រះសរង្គមូលស្មើមួយមានសរសៃល្អសម្រាប់នាំនៅរស់មួយមានព្រះហនុគឺចង្ការដូចជាចង្ការនៃសត្វសិហៈមួយមានព្រះតន្ត40គួតមួយមានព្រះតន្តត្រឹមស្មើមួយមានព្រះតន្តមិនរង្គើលមួយមានព្រះចង្កូមសស្អាតមួយមានព្រះជីវហាដល់ល្មើមួយមានព្រះសូស័ព្ទដូចជាសម្លេងព្រំមានព្រះវេចាពិរោះដូចសម្លេងសត្វករវកមានព្រះនេត្រខ្មៅយួងមួយមានរោមប្រណេតដូចជារោមភ្នែកកូនគោមួយព្រះអណាឡោមដុះក្នុងចន្លោះនៃព្រះភៈមូគឺចិញ្ចើមមានពណ៌សទុនទុនល្វុនដូចជាសម្លៃមួយមានព្រះអនហេសៈគឺថ្ងាស់ឬប៉ដាំងនិងព្រះសិរសៈដ៏បរិបូរណ៍មួយនេះជាមហាបរិសលក្ខណៈនៃមហាបរិសលក្ខនៃមហាបុរសរបស់ព្រះគោតមដ៏ចម្រើននោះបពិតលោកអាចារ្យដ៏ចម្រើនព្រះគោតមដ៏ចម្រើននោះប្រកបដោយមហាបរិសលក្ខណៈទាំង32ប្រការនេះឯង ព្រះគោតមដ៏ចម្រើននោះកាលទ្រង់ពុទ្ធដំណើរទៅរមែងឈានព្រះបាទខាងស្រាមុនទ្រង់លើកចំហៀនព្រះបាទមិនឆ្ងាយពេកដាក់ព្រះបាទមិនជិតពេកទ្រង់ពុទ្ធដំណើរមិនរហ័សពេកមិនយឺតពេកទ្រង់ពុទ្ធដំណើរទៅមិនទង្គិចព្រះជានុដោយព្រះជានុទ្រង់ពុទ្ធដំណើរទៅមិនទង្គិចព្រះគោភកៈគឺផ្នែកគោដោយព្រះគោភកៈ
ទ្រង់ពុទ្ធដំណើរទៅមិនលើកព្រះគុរុគឺផ្លូវទៅខាងមុខមិនសណ្ដោកព្រះគុរុមកខាងក្រោយមិនធ្វើព្រះគុរុឲ្យជាប់រឹងស្ដោកមិនកែក្រាយព្រះគុរុទ្រង់ពុទ្ធដំណើរទៅមានព្រះកាយខាងលើរឹងប៉ឹងមិនបានកំរើកមិនទៅដោយកម្លាំងព្រះកាយឡើយកាលទ្រង់តើតប្រណេតក្រឡេកមើលរមែងក្រឡេកទៅទាំងកាយទ្រង់មិនងើយតើតខាងលើមិនបានឈ្ងោកតើតទៅខាងក្រោមទ្រង់មិនក្រឡេកតើតទឹះឆ្វេងផ្សេងផ្សេងទ្រង់ក្រឡេកតើតប្រមាណមួយជូនឹមឯញាណទស្សនៈដែលមិនមានអវ័យរារាំងរបស់ប្រកោដំនោះរមែងមានលឹះជាងមួយជូនឹមនោះឯងកាលទ្រង់ចូលទៅចន្លោះផ្ទះមិនដកប្រកាយឡើងលើមិនបន្ទួនប្រកាយចុះក្រោមមិនទប់ទួលប្រកាយឲ្យរឹងមិនក្រឡែងប្រកាយទ្រួងបែប្រកាយមិនឆ្ងាយពេកមិនជិតពេកអំពីអាសនៈទ្រួងគង់លើអាសនៈមិនយកបាទព្រះហោះច្រត់អាសនៈមិនផ្អែកប្រកាយទៅលើអាសនៈកាលទ្រួងគង់ក្នុងចន្លោះផ្ទះមិនរពឹសព្រះហោះមិនរពឹសព្រះបាទមិនគង់លើជានុតម្រួតលើព្រះជានុមិនគង់លើមិនគង់លើព្រះគោព្រះគោភកៈតម្រួតលើព្រះគោភកៈមិនគង់យកបាទព្រះហោះទួលព្រះហនុកៈកាលទ្រួងគង់ក្នុងចន្លោះផ្ទះតែងមិនរំភើបមិនញាប់ញ័រមិនរន្ធត់មិនតក់ស្លុតទ្រួងមិនរំភើបផងមិនញាប់ញ័រផងមិនរន្ធត់ផងមិនតក់ស្លុតផងប្រាសចាកសេចក្តីព្រឺរោមផងមានព្រះហរតីស្ងប់ស្ងាត់កាលទ្រួងគង់ក្នុងចន្លោះផ្ទះពេលទទួលទឹកលាងបាតមិនលើកបាទឡើងឲ្យខ្ពស់ពេកមិនដាក់បាទឲ្យទាបពេកមិនទប់ទួលបាទឲ្យរឹងមិនក្រឡែងបាទទ្រួងទទួលទឹកលាងបាទមិនឲ្យតិចពេកមិនច្រើនពេកទ្រួងលាងបាទមិនលឺខ្លោកខ្លោកមិនបង្វិលបាទឲ្យវិលជុំវិញមិនដាក់បាទលើផែនដីហើយលៀងប្រហោះឡើយកាលទ្រួងលៀងប្រហោះហើយស្ដេចបាទលោកកាលទ្រួងលៀងប្រហោះហើយស្ដេចបាទក៏លៀងហើយស្ដេចដែរឬកាលទ្រួងលៀងបាទហើយស្ដេចប្រហោះ
ក៏លាងហើយស្រេចដែរទ្រង់ចាក់ទឹកលាងបាត្រក្នុងទីមិនឆ្ងាយពេកមិនជិតពេកទ្រង់មិនបាចសាច់ប្រទេសផ្ដាស់កាលទ្រង់ទទួលបាយមិនលើសបាត្រអមមិនលើកបាត្រឲ្យពោះពេកមិនដាក់បាត្រឲ្យទាពេកមិនទប់ទួលបាត្រឲ្យរឹងមិនក្រឡែងបាត្រទ្រង់ទទួលបាយមិនឲ្យតិចពេកនិងច្រើនពេកមួយទៀតទ្រង់ទទួលម្ហូបហើយទ្រង់សោយភត់ល្មមប្រមាណនឹងម្ហូបមិនសោយម្ហូបឲ្យលើសពីឲ្យលើសពំនួតភត់ឬមិនសោយភត់ឲ្យលើសម្ហូបឡើយទ្រង់ក្រលៀវពំនួតគាត់ក្នុងព្រះអោកំណត់ត្រឹម2 3ដងទើបលេបឯសាច់ខាត់បន្តិចបន្តួចដែលមិនទាន់ល្អិតទ្រួងមិនអោចូលទៅកាន់ប្រកាយរបស់ព្រះអង្គឡើយលុះតែមិនសល់សាច់ខាត់បន្តិចបន្តួចនៅក្នុងព្រះអោទើបទ្រង់បង្អោននៅពំនួតភ័ព្ទដតីទៀតឲ្យចូលទៅទ្រង់សោយអាហារទ្រង់ឆ្ងាញ់ពិសាតែអាហារប៉ុណ្ណោះมันបានឆ្ងាញ់ពិសាព្រោះដំរេកក្នុងរសនៃអាហារឡើយទ្រង់សោយអាហារប្រកបដោយអង្គ8គឺដើម3នឹងលេងដើម3នឹងលេងក៏ទេដើម្បីនឹងឲ្យកើតសេចក្តីស្រវឹងក៏ទេដើម្បីនឹងប្រដាប់រាងកាយក៏ទេដើម្បីស្អិតស្អាងរាងកាយក៏ទេដើម្បីតាំងនៅនៃកាយនេះដើម្បីនឹងញ៉ាំងជីវតិនត្រីឲ្យប្រព្រឹត្តទៅដើម្បីនឹងបំបត្តិនៅសេចក្តីលំបាកដើម្បីនឹងអនុគ្រោះដល់ព្រះមច្ឆរិយៈទាំងពិចារណាថាអាត្មាអញនឹងកំចាត់បង់នៅវេទនាចាស់គឺសេចក្តីស្រេកឃ្លានផងនិងញ៉ាំងវេទនាថ្មីគឺឆ្អែតឧបប្រមាណមិនឲ្យកើតឡើងបានផងកិរិយាប្រព្រឹត្តទៅនៃអិរិយាបថទាំង4ក្តីសេចក្តីមិនមានទោសមិនសេចក្តីមិនមានទោសមានមិនច្រអូសកាយមិនច្រអូសចិត្តជាដើមក្តីកិរិយានៅសប្បាយក្នុងអិរិយាបថទាំង4ក្តីនឹងមានដល់អាត្មាអញលុះទ្រង់សោយរួចហើយកាលទ្រង់ទទួលទឹកលាងបាត្រមិនលើកបាត្រឡើងពោះពេកជាដើមទ្រង់រក្សាបាត្រឲ្យទ្រង់រក្សាបាត្រឲ្យមិនឲ្យហួសពេលលុះទ្រង់សោយរួចហើយទ្រង់គួងស្ងៀមមួយស្របក់ទ្រង់មិនញ៉ាំងកាយនៃមនុស្សអ្នកត្រូវការអនុទេនីបាទអ្នកត្រូវការអនុទេនីឲ្យកន្លងហូកទៅឡើយទ
ទ្រង់សោយរួចហើយទ្រង់អនុមោទនាមិនតេះឌីលផាត់នោះមិនប្រាថ្នានៅផាត់ដីឡើយទ្រង់ញ៉ាំងបរិស័ទឲ្យឃើញច្បាស់ឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មមីកថាទ្រង់ក្រោកចាកអាសនៈចេញទៅមិនលឿនពេកមិនយឺតពេកទ្រង់មិនប្រាថ្នានឹងឃ្លាតចេញពីបរិស័ទឡើយចៃវររបស់ព្រះអង្គមិនឡើងលើពេកមិនចុះក្រោមពេកមិនតទឹកស្អិតជាប់នៅនឹងដោយញើសក្អែលទាំងមិនរបូតចាកកាយឡើយទុកជាខ្យល់កំបុតត្បូងក៏មិនអាចបក់ឲ្យកំរើកបានដែរមិនបក់សោយចីវរពីកាយរបស់ព្រះអង្គឡើយស្ដេចទៅកាន់អារាមទ្រង់គង់លើអាសនៈដែលគេរៀបចំថ្វាយលុះគង់រួចហើយទ្រង់លៀងប្របាទទ្រង់មិនបានខ្វល់ខ្វាយក្នុងការប្រកបគ្រឿងប្រដាប់ប្របាទទេទ្រង់លៀងប្របាទរួចហើយទ្រង់គង់ផ្គងព្រះភ្នែនតម្កល់កាយឲ្យត្រង់ចង់ស្មារតីឆ្ពោះទៅរកកម្មដ្ឋានទ្រង់មិនត្រេះរិះដើម្បីបៀតបៀនខ្លួនទ្រង់មិនត្រេះរិះដើម្បីបៀតបៀនអ្នកដទៃទ្រង់មិនត្រេះរិះដើម្បីបៀតបៀនទាំងពីរខាងទ្រង់ត្រេះរិះអំពីប្រយោជន៍នៃសត្វទាំងឡាយគឺប្រយោជន៍ខ្លួនប្រយោជន៍អ្នកដតីប្រយោជន៍ទាំងពីរទ្រង់ស្ដេចយាងទៅកាន់អារាមកាលទ្រង់សំដែងធម៌ក្នុងកណ្ដាលបរិស័ទមិនបានបញ្ជោបរិស័ទមិនបានតេះឌៀលបរិស័ទទ្រង់ញ៉ាំងបរិស័ទឲ្យឃើញច្បាស់ឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មមីកថាទ្រង់មានព្រះសោសៀងប្រកបដោយអង្គ8លាន់ចេញពីលាន់ចេញអំពីព្រះអោគឺព្រះសោសៀងជ្រះត្រឡះមួយញ៉ាំងបកគលឲ្យដឹងសេចក្តីច្បាស់មួយទុនពីរោះមួយគូស្ដាប់មួយណែនមួយមិនរັດរាយគឺព្រះសោសៀងមូលមួយក្រអួនមួយកងរំពើងមួយទ្រង់ញ៉ាំងបរិស័ទឲ្យដឹងច្បាស់ដោយព្រះសោសៀងយ៉ាងណាព្រះសោសៀងរបស់ព្រះអង្គក៏មិនផ្សាយចេញទៅខាងក្រៅអំពីបរិស័ទយ៉ាងនោះឯពួកបរិស័ទទាំងនោះលោកព្រះអង្គឲ្យឃើញច្បាស់ឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មមីកថាហើយទើបក្រោកចាកអាសនៈរមិលមើលមិនបានលះបង់នៅសេចក្តីសរសើរអំពីធម្មមីកថាហើយជិះចេញទៅដោយពាក្យថាមនាលគ្នាយើងបានឃើញព្រះគោដំដ៏ចម្រើននោះកំពុងស្ដេចយាងទៅបានឃើញទ្រង់ប្រថាប់ឈរបានឃើញទ្រង់ចូលទៅកាន់ចន្លោះផ្ទះបានឃើញទ្រង់ប្រថាប់ស្ងៀមក្នុងចន្លោះផ្ទះបានឃើញទ្រង់កំពុងសោយក្នុងចន្លោះផ្ទះបានឃើញទ្រង់សោយរួចទ្រង់ប្រថាប់នៅស្ងៀម
បានឃើញសោយរួចទ្រង់អនុមោទនាបានឃើញស្ដេចមកកាន់អារាមបានឃើញស្ដេចទៅកាន់អារាមប្រថាប់នៅស្ងៀមបានឃើញស្ដេចទៅកាន់អារាមទ្រង់សំដែងធម៌កណ្ដាលបរិស័ទប្រកោដំនោះប្រកាសដូច្នេះក្រៃលែងជាងនេះទៅទៀតកាលបើអុត្តរមនុស្សពោលយ៉ាងនេះហើយព្រមមាយុព្រាមក៏ក្រោកអំពីអាសនៈធ្វើនៅសម្ពុតឧត្តរាសੰងឧត្តរាសੰង្កឈិងស្មាមខាងប្រណមអញ្ជលីឈ្មោះត្រង់ទីដែលប្រមានព្រះភិក្ខុប្រថាប់បលើនៅឧទានអស់រយៈ3ដងថាខ្ញុំសូមថ្វាយបង្គំព្រះមានព្រះភិក្ខុជាអរហន្តសម្មាសម្ពុទ្ធអង្គនោះធ្វើដូចបដិច្ចណយើងនឹងបានជួបប្រកោដំដ៏ចម្រើននោះក្នុងកាលជារឿយរឿយធ្វើដូចបដិច្ចណយើងនឹងបានយើងនឹងបានកថាសន្លប់ណាមួយគ្រានោះព្រះមានប្រភិកទ្រង់ស្រេចទៅកាន់ចរិតក្នុងដែនវិទេហៈតាមលំដាប់ទើបដល់នគរមិថិលាឬថាប្រមានប្រភិកទ្រង់ប្រថាប់ក្នុងមគ្គទេវំពវ័ននៅចិត្តក្រុងមិថិលានោះពួកព្រាមនិងកហបតីអ្នកក្រុងមិថិលាបានឮដំណឹងថាព្រះសមណគោតមស្ដេចបកាន់ចរិតក្នុងដែនវិទេហៈជាមួយភិក្ខុសង្ឃប្រមាណ500អង្គដូច្នោះឯកតិស័ព្ទរបស់ប្រកោដំនោះខ្ចោខ្ចាយទៅខ្ចោខ្ចាយទៅឡើងកក្រឹកកក្រែងឬសុខសាយពេញនគរការបានជួបនឹងព្រះអរហន្តមានសភាពដូច្នោះជាការប្រប្រីពេកណាស់គ្រានោះពួកព្រាមនិងកហបតីដែលនៅក្នុងក្រុងមិថិលានាំគ្នាចូលទៅគាល់ប្រមានព្រះភិក្ខុលុះចូលទៅដល់ហើយពួកខ្លះក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខុហើយក៏អង្គុយក្នុងទីរសំគូពួកខ្លះធ្វើសេចក្តីរីករាយជាមួយនឹងប្រមានព្រះភិក្ខុហើយក៏អង្គុយក្នុងទីរសំគូពួកខ្លះប្រណមអញ្ជលីទៅរកប្រមានព្រះភិក្ខុហើយក៏អង្គុយក្នុងទីរសំគូពួកខ្លះប្រកាសនាមនិងកូដក្នុងសំណាក់នៃប្រមានព្រះភិក្ខុហើយក៏អង្គុយក្នុងទីរសំគូពួកខ្លះនៅស្ងៀមអង្គុយក្នុងទីសំគូព្រំមាយុព្រាមបានលើដំណឹងថាព្រះសមណគោតមជាសក្យបុត្រចេញចាកសក្យត្រកូលទ្រង់ព្រះភ្នោះឥឡូវគួងនៅក្នុងមគ្គទេវំពវ័នចិត្តក្រុងមិថិលាទើបចូលទៅកាន់មគ្គទេវំពវ័នជាមួយពួកមាននប់ជាច្រើនព្រំមាយុព្រាមលុះដល់ទីចិត្តអំពវ័នទើបមានសេចក្តីត្រេះរិះដូច្នេះថាអាត្មាអញមិនបានថ្វាយដំណឹងជាមុនហើយចូលទៅជួបព្រះសមណគោតមអំពើនេះមិនសមគួរដល់អាត្មាអញឡើយលំដាប់នោះព្រំមាយុព្រាមហៅមាណពម្នាក់មកថាណែមាណពអ្នកចូលទៅគាល់ព្រះសមណគោតមហើយទូលសួរព្រះសមណគោតមអំពីសេចក្តី
มันមានអាពាធมันមានរោគាក្រោកឡើងដោយរហ័សរហួនកម្លាំងកាយនិងការនៅសบายគ្រប់អិរិយាបថតាមពាក្យរបស់ខ្ញុំថាបបពិតប្រកោដំដរចម្រើនព្រំមាយុព្រៀមទូលស៊ូប្រកោដំដរចម្រើនអំពីសេចក្តីมันមានអាពាធมันមានរោគាក្រោករហ័សរហួនកម្លាំងកាយនិងការនៅសบายគ្រប់អិរិយាបថដូច្នេះរួចហើយអ្នកចូលក្រាបបង្គំទូលយ៉ាងនេះថាបបពិតប្រកោដំដរចម្រើនព្រំមាយុព្រៀមជាមនុស្សជារាព្រឹទ្ធាចារ្យចាស់កន្លងកាលវែងឆ្ងាយមកដល់មជ្ឈមវ័យហើយមានអាយុ120ឆ្នាំអំពីកំណើតជាអ្នកចាំជាអ្នកចេះចប់នៅត្រៃវេទជាដើមឯព្រំមាយុព្រៀមប្រកបជាប្រសើរដោយភោគសម្បត្តិជាងព្រៀមនិងកហបតីទាំងនោះប្រកបជាប្រសើរដោយមួនវិជ្ជាជាងព្រៀមនិងកហបតីទាំងនោះប្រកបជាប្រសើរដោយអាយុផងដោយយុវផងជាងព្រៀមនិងកហបតីទាំងនោះឥឡូវគាត់ចង់ជួបនឹងព្រះគោដំដ៏ចម្រើនមាណពទទួលពាក្យរបស់ព្រំមាយុព្រៀមហើយទើបទៅគាល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ហើយក៏ធ្វើសេចក្តីរីករាយជាមួយព្រះមានព្រះភិក្ខុលុះបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកហើយក៏ឋិតនៅក្នុងទីរសំគូទើបក្រាបបង្គំទូលព្រះមានព្រះភិក្ខុដោយពាក្យព្រំមាយុព្រៀមគ្រប់ប្រការជាដើមឥឡូវនេះគាត់ចង់ជួបនឹងព្រះគោដំដ៏ចម្រើនព្រះអង្គទ្រង់ត្រាស់ថាមនាលមនុស្សព្រំមាយុព្រៀមចូលសម្គាល់នៅកាលគូនឹងមកឥឡូវនេះចោះមនុស្សនោះក៏ចូលទៅរកព្រំមាយុព្រៀមហើយពោលដូច្នេះថាព្រះសម្ណគោដំបានបើកឱកាសដល់លោកហើយសូមលោកដ៏ចម្រើនសម្គាល់នៅកាលគួរនឹងទៅឥឡូវនេះចោះគ្រានោះព្រំមាយុព្រៀមចូលទៅកល់ប្រមានព្រះភិក្ខុឯបរិស័ទនោះបានឃើញព្រំមាយុព្រៀមដើរមកពីចម្ងាយលោកឃើញហើយក៏ថយចេញបើកឱកាសឲ្យដូចជាបកួលបើកឱកាសឲ្យបកួលដែលមានកេរឈ្មោះមានយសលំដាប់នោះព្រះព្រំមាយុព្រៀមពោលនឹងបរិស័ទដូច្នេះថាណែអ្នកទាំងឡាយដ៏ចម្រើនហើយអ្នកទាំងឡាយអង្គុយលើអាសនៈជារបស់ខ្លួនចោះខ្ញុំនឹងអង្គុយក្នុងទីចិត្តព្រះសមណគោតមក្នុងទីនេះទើបព្រំមាយុព្រៀមចូលទៅគាល់ប្រមានព្រះភិក្ខុលុះចូលទៅដល់ហើយក៏ធ្វើសេចក្តីរីករាយជាមួយនឹងប្រមានព្រះភិក្ខុលោកបញ្ចប់ពាក្យដែលគូរីករាយនិងពាក្យដែលគូរលឹកហើយក៏អង្គុយក្នុងទីរសំគូលោកព្រំមាយុព្រៀមអង្គុយក្នុងទីរសំគូហើយក៏ពិនិត្យមើលនៅមហាបរិសិលក្ខណៈ32ក្នុងព្រះកាយនៃព្រមានពភៈព្រំមាយុព្រៀមក៏បានឃើញនៅមហាបរិសិលក្ខណៈ32ប្រការក្នុងព្រះកាយ
នៃព្រះមានព្រះភ័ក្ត្រដោយច្រើនហើយវិលែងតែមហាប្រសិទ្ធលក្ខណៈពីរប្រការគឺសង្ស័យងឿងឆ្ងល់មិនចូលចិត្តមិនជ្រះថ្លាស្រឡះមិនជ្រះស្រឡះក្នុងមហាប្រសិទ្ធលក្ខណៈទាំងពីរប្រការនោះគឺអវយវៈដែលត្រូវលាក់ក្នុងសម្ពួតថិតនៅក្នុងស្រោមួយព្រះជីវហាដល់ល្មមមួយគ្រានោះព្រមមាយុព្រាមពោលសរសើរព្រះមានប្រភាកដោយគាថាទាំងឡាយថាមហាបរិសលក្ខណៈទាំងឡាយណាដែលខ្ញុំបានចេះដឹងមកមាន32ប្រការបរពុតប្រកោដំបណ្ដាមហាបរិសលក្ខណៈទាំងនោះខ្ញុំមិនឃើញលក្ខណៈ2ប្រការក្នុងព្រះកាយនៃព្រះអង្គបរពុតព្រះអង្គទ្រួងខ្ពង់ខ្ពស់ជាងជួនអវយវៈដែលត្រូវលាក់ក្នុងសម្ពួតថិតនៅក្នុងស្រោមប្រកបស្មើដោយភេទស្រីរបស់ព្រះអង្គមានដែរឬព្រះជីវហាមិនខ្លីរបស់ព្រះអង្គមានឬទេយើងខ្ញុំបានដឹងមកយ៉ាងណាព្រះអង្គជាបុគ្គលមានព្រះជីវហាដ៏ល្មមយ៉ាងនោះដែរឬសូមព្រះអង្គលៀនព្រះអង្គលៀននៅព្រះជីវហានៅនោះបន្តិចមកមើលបបពុតព្រះអង្គទ្រង់ស្វែងរកនៅគុណដ៏ប្រសើរសូមព្រះអង្គបន្ទោបង់នៅសេចក្តីសង្ស័យដល់យើងខ្ញុំបើព្រះអង្គបើកឱកាសហើយយើងខ្ញុំសូមសួរនៅប្រស្នាណានិមួយដែលយើងខ្ញុំត្រូវការដើម្បីប្រយោជន៍ក្នុងបច្ចុប្បន្នដើម្បីសេចក្តីសុខក្នុងបរលោកខាងមុខផងគ្រានោះព្រមមានប្រភាកទ្រង់ព្រះតម្រិះដូច្នេះថាព្រមមាយុព្រាមនេះបានឃើញនៅមហាបរិសលក្ខណៈ32ប្រការរបស់តថាគតដោយចានហើយវីតែមហាបរិសលក្ខណៈ2ប្រការចេញទើបសង្ស័យងឿងឆ្ងល់មិនចូលចិត្តមិនជ្រះស្រឡះក្នុងមហាបរិសលក្ខណៈទាំងពីរប្រការនោះគឺអវយវៈដែលត្រូវលាក់ក្នុងសម្ពួតថិតក្នុងស្រោមួយព្រះជីវហាដ៏ល្មមមួយតើព្រះមានព្រះភ័ក្ត្រទ្រង់តតែងនៅអធិយភិសង្ខាឲ្យព្រំមាឲ្យព្រំមាយុព្រាមបានឃើញអវយវៈរបស់ព្រះអង្គដែលត្រូវលាក់ក្នុងលាក់ទុកក្នុងសម្ពួតថិតនៅក្នុងស្រោមដាប់នោះព្រះអង្គទ្រង់លិននៅព្រះជីវហាប៉ះពាល់ដល់រួនព្រះកាទាំងរួនព្រះកាទាំងពីរផងប៉ះពាល់ដល់រួនព្រះនាសិកៈទាំងពីរផងហើយទ្រង់យកព្រះជីវហាបាំងមណ្ឌលនៃព្រះបាំងមណ្ឌលនៃព្រះននៀតគឺថ្ងាស់ទាំងអស់គ្រានោះព្រះមានប្រភាកទ្រង់ត្រាស់និងព្រមមាយុព្រាមដោយគាថាទាំងឡាយថាមហាបរិសលក្ខណៈទាំងឡាយណាដែលអ្នកបានចេះដឹងថាមាន32ប្រការមហាបរិសលក្ខណៈទាំងអស់នោះមានក្នុងកាយនៃតថាគតមនាលព្រាមអ្នកក៏មានសេចក្តីសង្ស័យឡើយធម្មជាតិដែលគូដឹងច្បាស់ទថាគតបានដឹងច្បាស់ហើយធម្មជាតិដែលគូចម្រើនទថាគតបានចម្រើនហើយធម្មជាតិដែលគូលះបង់ទថាគតបានលះបង់ហើយមនាលព្រាមព្រោះហេតុនោះទើបថាគតឈ្មោះថាព្រះពុទ្ធ
ថាថាគាត់បើកឱកាសឲ្យអ្នកហើយអ្នកចូលសួរនៅប្រស្នានីមួយដែលអ្នកត្រូវការចោះដើម្បីប្រយោជន៍ក្នុងបច្ចុប្បន្នផងដើម្បីសេចក្តីសុខក្នុងបរលោកខាងមុខផងលំដាប់នោះព្រមមីអាយុព្រាមមានសេចក្តីត្រេះរិះដូច្នេះថាព្រះសមណគោតមបានបើកឱកាសឲ្យហើយថ្មាអញគប្បីសູ່ព្រះសមណគោតមអំពីប្រយោជន៍ក្នុងបច្ចុប្បន្នឬប្រយោជន៍ក្នុងបរលោកខាងមុខទើបមានសេចក្តីត្រេះរិះដូច្នេះទីថាអាត្មាអញជាបុគ្គលឆ្លៀសវ័យក្នុងប្រយោជន៍បច្ចុប្បន្នឯជួនទាំងឡាយឯទៀតតែងតែសួរអាត្មាអញអំពីប្រយោជន៍ក្នុងបច្ចុប្បន្នដែរបើដូច្នេះគួរតែអាត្មាអញសួរព្រះសមណគោតមអំពីប្រយោជន៍ក្នុងបរលោកវិញចុះទើបពលសួរព្រះមានពភៈដោយគាថាទាំងឡាយថាបុគ្គលដូចម្តេចហៅថាព្រាមបកគលដោយម្តេចហៅថាអ្នកចេះចប់នៅត្រៃវេទបកគលដោយម្តេចហៅថាអ្នកមានត្រៃវិជាបកគលដោយម្តេចហៅថាអ្នកមានសູ່ស្រីបបមានសູ່ស្រីបពុតព្រះអង្គដោយចម្រើនបកគលដោយម្តេចហៅថាព្រះអរហន្តបកគលដោយម្តេចហៅថាអ្នកបរិបូរដោយគុណគ្រប់យ៉ាងបបិតព្រះអង្គដ៏ចម្រើនមួយទៀតបុគ្គលដូចម្តេចហៅថាមុនិបុគ្គលដូចម្តេចហៅថាប្រពុតគ្រានោះព្រះមានព្រះភិក្ខុទ្រង់ត្រាស់នឹងព្រំមាយុព្រាមដោយគាថាទាំងឡាយថាបុគ្គលណាដឹងនៅខណ្ឌដែលដឹងនៅខណ្ឌដែលខ្លួនធ្លាប់អាស្រ័យនៅក្នុងកាលមុនឃើញច្បាស់នៅឋានសួគ៌និងអបាយមួយទៀតបុគ្គលណាដល់នៅកិរិយាអស់ទៅនៃចិត្តដល់នៅទីបំផុតដោយអភិញ្ញាជាអ្នកប្រាជ្ញដឹងច្បាស់នៅចិត្តដ៏បរិសុទ្ធជាចិត្តរួចស្រឡះហើយចារិយៈដោយអាការៈទាំងពួងជាអ្នកមានចិត្តនឹងជាអ្នកមានចិត្តនឹងមរណៈលះបង់ហើយជាអ្នកប្រកបដោយមគ្គព្រហ្មចរិយៈទាំងអស់ជាអ្នកចេះចប់នៅធម៌ទាំងពួងបុគ្គលប្រកបដូច្នេះតថាគតហៅថាព្រះពុទ្ធកាលបើមានព្រះភិក្ខុទ្រង់ត្រាស់យ៉ាងនេះហើយព្រហ្មាយុព្រាមក៏ក្រោកអំពីអាសនៈធ្វើនៅសម្ពុតឧត្តរាសង្កៈឈៀងស្មាម្ខាងក្រាបទៀបព្រះបាទនៃប្រមានព្រះភិក្ខុដោយសេរសាដោយសេរសាជប់ព្រះបាទនៃព្រះមានព្រះភិក្ខុដោយមាត់ផងច្របាច់ដោយដៃផងបន្លឺឈ្មោះរបស់ខ្លួនថាបពិតព្រះគោដំដ៏ចម្រើនខ្ញុំព្រះអង្គឈ្មោះថាព្រំមាយុព្រាមគ្រានោះបរិស័ទនោះមានសេចក្តីស្ងើចនិងសេចក្តីស្ញប់ស្ញែងថាបើអស្ចារអើអស្ចារណាស់ណើអើចម្លែកណាស់ណើសមណៈពេញជាមានរិទ្ធច្រើនមានអានុភាពច្រើនព្រោះថាព្រំមាយុព្រាមនេះជាអ្នកមានកេរ្តិ៍ឈ្មោះមានយសហើយធ្វើនៅសេចក្តី
គោរពដល់ក្រៃលែងមានសភាពដូច្នេះលំដាប់នោះព្រះមានប្រភាកទ្រង់ត្រាស់និងព្រំមាយុព្រាមដូច្នេះថាមនាលព្រាមល្មមហើយអ្នកចូលក្រោកឡើងចូលអង្គុយលើអាសនៈរបស់ខ្លួនចោះព្រោះចិត្តរបស់អ្នកជ្រះថ្លានឹងតថាគតហើយព្រំមាយុព្រាមក្រោកហើយអង្គុយលើអាសនៈរបស់ខ្លួនលំដាប់នោះព្រះមានព្រះភិក្ខុទ្រង់សំដែងអនុពពពីកថាដល់ព្រំមាយុព្រាមទ្រង់ប្រកាសនៅទានកថាសីលកថាសក្កកថានឹងតោអនឹងតោសៈរបស់កាមជាទោសដកនឹងទោសរបស់កាមនឹងទោសដល់លាមកសៅមងនឹងអានិសង្ឃក្នុងការចិញ្ចាកាម9ប្រាភិកទ្រង់ជ្រាបថាព្រំមាយុព្រាមមានចិត្តស្រួលមានចិត្តទួនមានចិត្តប្រះចាក់និវរណធម៌មានចិត្តអណ្ដែតឡើងមានចិត្តជ្រះថ្លាក្នុងកាលណាហើយទ្រង់ត្រាស់នៅធម្មទេសនាដែលព្រះពុទ្ធទាំងឡាយទ្រង់លើកឡើងសម្ដែងដោយព្រះអង្គឯងគឺទុកមួយសមុទយៈមួយនិរោធមួយមគ្គមួយក្នុងកាលនោះសម្ពួតស្អាតប្រះចាកវត្ថុពណ៌មានពណ៌ខ្មៅគូទទួលនៅគ្រឿងជ្រលក់ដោយល្អបានយ៉ាងណាមិញធម្មចក្ខុគឺសោតាបតមៈប្រះចាកទលីប្រះចាកមន្ទិលគឺកើតឡើងដល់ព្រំមាយព្រាមលើអាសនៈនោះឯងថាធម្មជាតិណានិមួយកើតឡើងជាធម្មតាធម្មជាតិទាំងអស់នោះរមែងរលួតទៅជាធម្មតាក៏យ៉ាងនោះដែរគ្រានោះព្រំមាយព្រាមបានឃើញអរិយសច្ចធម៌ហើយបានដល់អរិយសច្ចធម៌ហើយបានដឹងអរិយសច្ចធម៌ហើយបានចុះចិត្តសុខកាន់អរិយសច្ចធម៌ហើយឆ្លងផុតសេចក្តីសង្ស័យហើយប្រះចាកសេចក្តីងឿងឆ្ងល់ហើយដល់នៅសេចក្តីឃ្លាវខ្លាមិនជឿបកុលតីក្នុងសាសនារបស់ព្រះសាសនាទើបក្រាបបង្គំទូលព្រះមានពភៈថាបបពុតព្រះអង្គដ៏ចម្រើនច្បាស់ពេកណាស់បបពុតព្រះអង្គដ៏ចម្រើនច្បាស់ពេកណាស់ដូចបកូលផ្កានៅរបស់ដែលផ្កាប់បើរបស់ដែលបិទប្រាប់ផ្លូវដល់អ្នកបង្វែងផ្លូវឬឆ្លោះប្រទីបក្នុងទីងឹតដោយគិតថាអ្នកមានផ្នែកភ្លឺនឹងបានឃើញរូបយ៉ាងណាមិញព្រះមានព្រះភិក្ខុទ្រង់សំដែងធម៌ជាអនេកបរិយាយក៏ដូច្នោះដែរខ្ញុំព្រះអង្គសូមដល់នៅព្រះគោដំដល់ចម្រើនផងព្រះធម៌ផងព្រះសង្ឃផងជាទីពឹងទីរលឹកសូមព្រះគោដំដល់ចម្រើនចាំទុកនៅខ្ញុំព្រះអង្គជាថាជាឧបាសកអ្នកដល់នៅសរណៈស្មើដល់ជីវិតតាំងពីថ្ងៃនេះតទៅមួយទៀតសូមព្រះគោដំដល់ចម្រើនព្រមទាំងភិក្ខុសង្ឃទទួលនៅភ័ត្ររបស់ខ្ញុំព្រះអង្គដើម្បីឆាន់ក្នុងថ្ងៃស្អែកមានព្រះមានប្រភាកទ្រង់ទទួលដោយតណ្ហៃភាពគ្រានោះព្រះព្រំមាយុព្រាមដឹងថាព្រះមានប្រភាកទ្រង់ទទួលហើយទើបក្រោកអំពីអាសនៈថ្វាយបង្គំព្រះមានប្រភាកធ្វើប្រតិសិនហើយជិះចេញទៅលុះរាត្រីកន្លង
ទៅព្រំមាយុព្រៀមឲ្យតតែងខាតនយៈភោជនយាហាដបចិត្តចង់ក្នុងផ្ទះរបស់ខ្លួនរួចហើយឲ្យមនុស្សទៅក្រាបទូលផតកាលចំពោះព្រមានព្រះភិក្ខុលំដាប់នោះមានលំដាប់នោះព្រះមានព្រះភិក្ខុទ្រង់ស្បង់ប្រដាប់ដោយបាទនឹងចៃវរក្នុងវេលាពពណ្ណហៈសម័យហើយស្ដេចយាងទៅកាន់ផ្ទះព្រំមាយុព្រៀមនោះចូលទៅដល់ហើយទ្រង់ប្រថាប់លើអាសនៈដែលគេរៀបចំថ្វាយជាមួយនឹងភិក្ខុសង្ឃគ្រានោះព្រំមាយុព្រៀមបានញ៉ាំងផាត់សង្ឃមានព្រះពុទ្ធជាប្រមុខឲ្យឆ្អែតស្កប់ស្កល់ដោយដៃនៃខ្លួនឯងអស់7ថ្ងៃលោក7ថ្ងៃកន្លងទៅហើយទើបព្រះមានព្រះភិក្ខុស្រេចចេញទៅកាន់ចរិតក្នុងដែនវិទេហកាលនោះព្រះសាស្តាទ្រង់ស្រេចចេញទៅមិនយូរប្រមាណព្រំមាយុព្រៀមធ្វើមរណកាលដាប់នោះពុភិក្ខុជាចានចូលទៅគាល់រមៀនព្រះភិក្ខុហើយក្រាបបង្គំទូលរមៀនព្រះភិក្ខុថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រំមាយុព្រៀមធ្វើមរណកាលហើយកតិរបស់គាត់ដូចម្ដេចបរលោកដូចម្ដេចនៅព្រះអង្គរមៀនព្រះភិក្ខុព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយព្រំមាយុព្រៀមជាបណ្ឌិតមាននៅធម៌ព្រមទាំងអនុធម៌ហើយមិនបានធ្វើឲ្យទថាគតលំបាកព្រោះធម៌ជាហេតុព្រំមាយុព្រៀមជាឧបបាតិកៈកំណើតព្រោះអស់ទៅនៃសង្ឃយោជនៈជាចំណែកខាងក្រោមទាំង5ហើយបរិណិព្វានក្នុងលោកនោះមានសភាពជាអ្នកមិនត្រឡប់ចាកលោកនោះលុះព្រះមានប្រភាកទ្រង់ត្រាស់សូត្រនេះចប់ហើយភិក្ខុទាំងនោះក៏មានសេចក្តីរីករាយចំពោះភាសិតនៃព្រះមានប្រភាកនោះទៅបាទសូមចប់វីដេអូនេះទៅប៉ុណ្្នេះសិនបាទសូមអរគុណដល់ភក្តីភាពបងប្អូនដែលបានតាមដាននៅវីដេអូនេះសូមបងប្អូនជួយចុច like ជួយ share និងជួយ subscribe channel នេះផងបាទសូមអរគុណសូមជម្រាបលាបាទ